ចាញ់រោគសញ្ញាបែបនេះឆាប់ទៅពិនិត្យភ្លាមនេះជារោគសញ្ញាកូវីដប្រភេទថ្មីអូមីក្រុងដែលហៅឈ្មោះថា B1.1.6 មកភេទ6បងប្អូនជាទីគោរពរាប់អានកូវីដអាប់ដេតរហូតថ្មីរហូតតែម្ដងនៅមួយរយៈចុងក្រោយនេះយើងអស់ពីកូវីដដេលតាឥឡូវនេះយើងចូលកូវីដមួយប្រភេទទៀតដែលកូវីដនេះក្រសួងក៏ដូចជាផ្នែកពាក់ព័ន្ធនានាជាពិសេសអង្គការសុខភាពពិភពលោក កំពុងតែសិក្សាអំពីចរិតលក្ខណៈរបស់វាយ៉ាងយកចិត្តទុកដាក់ពីវាពីព្រោះថាវាមានការបំលែងខ្លួនលឿននឹងឆាប់រហ័សនិងពីជំងឺកូវីដផ្សេងៗមករួមបញ្ចូលគ្នាតែមួយឥឡូវនេះអ្វីដែលសំខាន់សម្បំផុតបើសិនជាបងប្អូនអំពូមានមិញមានរោគសញ្ញាដូចអ្វីដែលខ្ញុំបានជម្រាបជូនថ្ងៃនេះសូមប្រញាប់ប្រញាល់ធ្វើតេស្តជាបន្ទាន់ ពីព្រោះថានេះគឺអាចជារោគសញ្ញានៃជំងឺកូវីដអូមីក្រុងវាស្តៀងទៅនឹងបដាសាយហើយវាខុសគ្នាពីជំងឺកូវីដចាស់ដោយសារតែអូមីក្រុងនេះវាអត់មានបាត់បង់ក្លិននោះទេរសជាតិក៏អត់បាត់បង់នោះដែរបើយោងទៅតាមការបញ្ជាក់ B11529ជាមួយនឹងការរកឃើញនៃជំងឺកូវីដបម្លែងថ្មីនៃការផ្លាស់ប្ដូរនៃជំងឺកូវីដ បំលែងថ្មីប្រភេទB11529ដែលបានបែកចេញអំពីនៃជំងឺកូវីដបំលែងថ្មីដែលចេញអំពីស្ប៉ាក់ប្រូទីន32បានបំលែងដែលធ្វើឲ្យមានសភាពខុសគ្នាយ៉ាងខ្លាំងពីទម្រង់នៃជំងឺកូវីដដើមដែលវ៉ាក់សាំងនឹងត្រូវបានវិវត្តឡើងដើម្បីប្រយុទ្ធប្រឆាំងនឹងវាហើយវាបានឆ្លងលឿនខ្លាំងណាស់ ទ្វេដងជើងទម្រង់ចាស់ដេលតាទៅទៀតហើយជំងឺកូវីដប្រភេទបំលែងថ្មីនេះគឺអូមីក្រុងគឺបានធ្វើឲ្យប្រទេសជាច្រើននៅលើពិភពលោកមានការព្រួយបារម្ភនិងស្លន់ស្លោនិងមានការប្រុងប្រយ័ត្នបន្ថែមទៀតដោយប្រទេសខ្លះហ្នឹងឯងបានធ្វើការចាប់ផ្ដើមបិទអ្នកទេសចរពីបណ្ដាប្រទេសផ្សេងៗដែលមានហានិភ័យនៅក្នុងការឆ្លងរីករាលដាលនៃជំងឺមួយនេះដែលវាហ្នឹង មានភាពធន់ទៅនឹងវ៉ាក់សាំងថែមទៀតផងអង្គការសុខភាពពិភពលោកដែលហៅកាត់ថា WHO លោកបានដាក់ឈ្មោះចុងក្រោយបង្អស់នៃជំងឺកូវីដប្រភេទ B11529 ថាជាប្រភេទជំងឺកូវីដដ៏មានការព្រួយបារម្ភជាខ្លាំងដោយសារតែយកឈ្មោះរបស់វាពីភាសាអង់គ្លេសគឺអូមីក្រុងហើយរោគសញ្ញានៅពេលដែលឆ្លងនៃជំងឺកូវីដអូមីក្រុងនេះឬក៏ ស្ត្រារីនីគឺលោកស្រីវិជ្ជបណ្ឌិតខូស្កានៃសមាគមវិជ្ជបណ្ឌិតនៃវិទ្យាសាស្ត្រអាហ្វ្រិកខាងត្បូងលោកបានបញ្ជាក់អំពីជំងឺកូវីដនេះដែលបានបំលែងខ្លួនទៅជាជំងឺកូវីដចុងក្រោយបង្អស់ដែលមានឈ្មោះថាអូមីក្រុង B11529 បានប្រាប់ទីភ្នាក់ងារសារព័ត៌មានតាមតេឡេក្រាមនៃប្រភពអង់គ្លេសថា រោគសញ្ញានៃការឆ្លងនៃជំងឺកូវីដប្រភេទថ្មីមិនធ្ងន់ធ្ងរនោះទេប៉ុន្តែមានសភាពឆ្លងលឿនបំផុតជាពិសេសការវិវត្តរបស់វាក៏គួរសមហើយអាការៈក៏មានលក្ខណៈខុសគ្នាពីជំងឺកូវីដដើមដូចជាទី1ការបាត់បង់រសជាតិឬក្លិននោះនិងពិបាករកឃើញណាស់និងទី2ឈឺសាច់ដុំអស់កម្លាំងមានអាការៈ អារម្មណ៍ក្តៅខ្លួនឡើងជាងនេះផងដែរលោកស្រីក៏បានបន្ថែមថាទោះបីជាយ៉ាងណាក៏ដោយជំងឺកូវីដប្រភេទថ្មីដែលកើតឡើងប្រសិនបើគេចេញពីភាពសាំវានឹងកាត់បន្ថយប្រសិទ្ធភាពនៃវ៉ាក់សាំងប៉ុន្តែវាមិនមែនមានន័យថាវ៉ាក់សាំងមិនមានប្រសិទ្ធភាពទាល់តែសោះនោះឡើយឧទាហរណ៍ថាវ៉ាក់សាំងដែលធ្លាប់មានប្រសិទ្ធភាព 90%ពូជថ្មីមួយនេះវាអាចនឹងត្រូវបានកាត់បន្ថយ ប្រសិទ្ធភាពនៃវ៉ាក់សាំងត្រឹមតែ 70 ឬ 80% តែប៉ុណ្ណោះនេះបើយោងទៅតាមលោកស្រីវិជ្ជបណ្ឌិតដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like